បងក៏ត្រូវតែស្លាប់ដែរខ្ញុំមិនអាចធ្វើអញ្ចឹងបានទេខ្ញុំមិនអាចធ្វើអញ្ចឹងបានទេខ្ញុំមិនអាចធ្វើអញ្ចឹងបានទេសានអូពួកយើងបាននិយាយហើយតាយើងនៅជាមួយគ្នាជាប្តីប្រពន្ធគ្រប់ជាតិថ្ងៃក្រោយយើងមានពេលវេលានៅជាមួយគ្នាវិញសានអូខ្ញុំមិនអាចធ្វើអញ្ចឹងបានទេខ្ញុំមិនអាចធ្វើអញ្ចឹងបានទេបងក៏បសានអូទោះតែខ្ញុំមិនអាចធ្វើអញ្ចឹងបានទេយ៉ាងម៉េចពួកឯងត្រូវបាត់ដៃខ្មោចរបស់យើងពិតជាវេទនាខ្លាំងណាស់មែនទេយាយគេចាស់ឆាប់ឲ្យថ្នាំអន្សាបឲ្យយើងមកពួកឯងចិត្តស្លាប់ទៅហើយយកថ្នាំអន្សាបធ្វើអីយើងស្លាប់បានតែថ្នាំអន្សាបនេះមានសារៈសំខាន់ចំពោះអ្នកដទៃយើងមិនឲ្យអ្នកដទៃគេស្លាប់ដោយសារតែយើងទេគួរឲ្យអស់សំណើចណាស់ពួកឯងការពារខ្លួនឯងមិនបានផងទៅគិតគេធ្វើអីទៀតទៅយាយចាស់ចង្រៃយើងប្រាប់ឯងទៅចុះយើងនឹងធូរទៅទោះជានៅសល់ដង្ហើមចុងក្រោយក៏តែយកថ្នាំអន្សាបឲ្យបានដែរធូរទៅធូរទៅអាយ៉ាកូអាណិតណាស់តាមមិនរួចផងចង់នឹងដើមថ្នាំអន្សាបធ្វើអីទៀតឥឡូវអញ្ចេះទៅចុះណាខ្ញុំធ្វើបន់ដល់ពួកឯងទៅចុះឥឡូវយើងបញ្ជូនពួកឯងទៅកាន់ឋាននរកចុះធ្វើយ៉ាងនេះអ្នកទាំងពីរប្រកបជានៅជាមួយគ្នាគ្រប់ជាតិបានណាឯងស្លាប់ទៅលោកយាយពួកគេស្ទើរស្លាប់ទៅរត់ទៅហើយមើលទៅគួរឲ្យធុញណាស់ឥឡូវបញ្ជូនពួកគេទៅកាន់ឋាននរកទៅហ៎លោកយាយបានមិនបាច់ប្រើកម្លាំងទាំងស្រុងទេប្រើកម្លាំងតែ3ភាគទៅបានគឺចោអ៊ីហាងនិងអ៊ីឡសាឆាប់រត់ធូទៅធូទៅលបងចោណែនេះឆាប់ជួយធូទៅផងធូទៅធូទៅធូទៅតោះជូនគេទៅវិញសិនទៅតោះសាច់ច្បងទី2សាច់ច្បងកុំប្រើកម្លាំងទៀតជួយខ្ញុំអីបើមិនអញ្ចឹងទេបងក៏ត្រូវថ្នាំពុលដែរមិនអីទេអ្នកនាងនេះឆាងគាត់សាច់ច្បងទី2របស់ខ្ញុំឲ្យឈប់ភ្លាមទៅឥឡូវនេះខ្ញុំធ្វើទុកខ្លាំងណាស់ខ្ញុំមិនចង់ឲ្យសាច់ច្បងជួយខ្ញុំទេយើងទាំងអស់គ្នាប្រកាសជាស្លាប់អ្នកនាងនេះឆាងអ្នកនាងនេះឆាងធ្វើទៅធូទៅធូទៅធូទៅក្រែងបងនិយាយថាបើយើងស្លាប់យើងស្លាប់ជាមួយគ្នាបងកុំកុហកអូនធូទៅសានអូមួយជីវិតនេះយើងមិនអាចជាប្តីប្រពន្ធនឹងគ្នាសូមឲ្យយើងជាប្តីប្រពន្ធខ្មោចទៅចុះធូទៅធូទៅធូទៅហ៎កូនខ្មោចកូនខ្មោចអ្នកទាំងអស់គ្នាស្មានថាស្លាប់ទៅសប្បាយចិត្តណាស់ទៅអីប្រាប់ពួកឯងទៅចោះស្លាប់ទៅត្រូវចុះនរកហើយឡើងលើភ្នំភ្លើងចោលផ្ទះខ្លាញ់ខ្វេះខ្នែកាន់ដាបមិនដឹងជាវេទនាយ៉ាងណានោះទេត្រូវដឹងណាកូនខ្មោចនេះហ៊ានមកមើលអីអេលោកអ៊ំលោកអ៊ំកុំខឹងខ្លាំងពេកប្រយ័ត្នប៉ះពាល់ដល់សុខភាពណានេះកូនខ្មោចអាលបងធំលបងធំអង្គធំអេនាងនេះឆាងនៅមើលពួកគេចោះខ្ញុំទៅតាមកូនខ្មោចសេសេខ្ញុំមិនអីទេមិនអីទេខ្ញុំបាននិយាយហើយវិជាសម្រាប់ខ្លួនរបស់លបងខ្សោយជាងខ្ញុំឃើញទេបើសិនជាខ្ញុំមិនចាំលបងលបងមកតាមខ្ញុំមិនទាន់ទេនេះមិត្តភក្តិរបស់ខ្ញុំត្រូវនឹងធ្វើបាបប៉ុណ្ណឹងហើយមិនទាន់អស់ចិត្តទេលបងនេះចាំមែនខ្ញុំខំចិត្តល្អមិនក៏លបងស្ដីខ្ញុំយ៉ាងនេះបើសិនជាខ្ញុំមិនខត់ទេកំបិតរបស់គេប្រកាសជាត្រូវចាក់ចំដើមទ្រូងសាប់បាត់ហើយនេះពិតជាមិនដឹងខុសត្រូវចិត្តអាក្រក់សាហាវព្រៃផ្សៃក៏មិនបន្តខ្ញុំទៅវិញនេះគឺជាមនុស្សអញ្ចឹងក្រៅពីសម្រាប់មនុស្សនេះចេះធ្វើអ្វីខ្លះទៅខ្ញុំមិនអាចធ្វើអីមែនប៉ុន្តែដើម្បីលបងខ្ញុំសុខចិត្តជួយលបងណាខ្ញុំសុខចិត្តជួយនេះជាស្អីនេះជាថ្នាំអន្សាបយកទៅឲ្យគេទាំងពីរហូបទៅវាអាចទប់ទល់ចំហាយត្រជាក់ក្នុងរយៈពេលដ៏ខ្លីប៉ុន្តែរយៈពេលមួយខែក្រោយខ្ញុំ ក៏មិនដឹងជាធ្វើយ៉ាងម៉េចដែរខ្ញុំអត់ដឹងទេនាងធ្វើបាបពួកយើងមិនទាន់អស់ចិត្តឥឡូវយកថ្នាំខ្លែងខ្លាយមកកុហកខ្ញុំមែនទេអេខ្ញុំមិនកុហកលបងទេនេះមិនមែនជាថ្នាំខ្លែងខ្លាយឡើយជាថ្នាំបើកម្លាំងណាទោះជាថ្នាំអ្វីក៏ដោយពួកគេស្ទើរតែស្លាប់ដោយសារតែនាងនាងចង់យ៉ាងម៉េចទៀតខ្ញុំគ្មានចង់យ៉ាងម៉េចទេខ្ញុំគ្រាន់តែចង់ជួយពួកគេតាចង់ជួយពួកគេនាងធ្វើបាបមនុស្សប៉ុណ្ណឹងហើយមិនតអស់ចិត្តចង់ជួយពួកគេទៀតទេអេគឺខ្លួនឯងនិយាយអញតាទេវតាមានមេត្តាក្នុងខ្លួនមិនត្រូវមានការលាក់បាំងចំណែកខ្ញុំមានការលាក់បាំងតែងទួយក៏មិនបានដែរបើសិនជានាងមានមេត្តានៅក្នុងខ្លួនហេតុអីកាលពីម្សិលមិញខ្ញុំបាននិយាយហើយតាកាលពីម្សិលមិញលោកយាយខ្ញុំនៅដូច្នេះខ្ញុំត្រូវតែស្ដាប់បង្គាប់គាត់បានបានចាឥឡូវនេះហេតុអីបានជានាងព្រមជួយពួកគេហ៎ពីព្រោះខ្ញុំសរសើរពួកគេពួកគេស្រឡាញ់គ្នាសុខចិត្តស្លាប់ក៏មិនបែកគ្នាដែរពួកគេនិយាយថាជាតិក្រោយជាតិមុខទៀតគ្រប់ជាតិគឺថានៅជាប្តីប្រពន្ធនឹងគ្នារហូតអេបងថាមើលពួកគេស្លាប់ទៅគួរស្ដាយទេហ៎គួរស្ដាយទេខ្ញុំនិយាយទៀតទៅបើសិនជាគ្មាននាងជាមួយលោកយាយរបស់នាងទេពួកគេប្រកាសជាស្រឡាញ់គ្នាដល់ចាស់មែនហើយស្រឡាញ់គ្នាដល់ចាស់ខ្ញុំលើគេនិយាយថាប្តីប្រពន្ធពីក្មេងសម្រាប់កំដរគ្នាពេលចាស់កាន់តែចាស់កាន់តែល្អឥឡូវនេះគេទាំងពីរស្រឡាញ់គ្នាខ្លាំងណាស់ពេលចាស់ទៅគឺដូចជាស្ករតាំងម៉ែស្អិតចូលគ្នាបំបែកគ្នាគឺមិនបានទេនាងតូចបើសិនជានាងចិត្តល្អមែនចង់ជួយពួកគេនោះសូមឲ្យថ្នាំបន្សាមកខ្ញុំចុះនេះហើយគឺជាវិធីដោះស្រាយដ៏ល្អបំផុតខ្ញុំបានថ្នាំបន្សាពីណាមកលោកយាយរបស់ខ្ញុំលាក់នៅកន្លែងអាកំបាំងបំផុតសូម្បីតែខ្ញុំក៏មិនដឹងថានៅឯណាដែរខ្ញុំយកថ្នាំផ្ដល់ព្រលឹងបានតែប៉ុណ្ណឹងយ៉ាងម៉េចមិនត្រូវការមែនទេអញ្ចឹងឲ្យខ្ញុំវិញមកណែជុំសិនយ៉ាងម៉េចយកព្រមឲ្យមែនទេខ្ញុំបាននិយាយហើយខ្ញុំមានការរំភើបដោយសារតែពួកគេស្រឡាញ់គ្នាបានជាខ្ញុំព្រមជួយពួកគេនឹងណាយកទៅសូមលបងគិតមើលមើលពួកគេត្រូវបាត់ដៃខ្មៅរបស់លោកយាយខ្ញុំទៅហើយមុននឹងក្រោយគង់តែស្លាប់តើហេតុអីបានជាខ្ញុំធ្វើបាបពួកគេទៀតណោះខ្ញុំគ្មានធ្វើបាបពួកគេទេបានបើសិនជានាងកុហកខ្ញុំខ្ញុំអញ្ចឹងទុកឲ្យខ្ញុំពីនៃខ្លួនឯងត្រូវបាត់ដៃខ្មោចហើយជាតិពឹសតិចជ្រាបចូលបេះដូងរបស់ខ្ញុំគ្មានថ្នាំអន្សាបានហាមិនក៏បងចិត្តអាក្រក់ម្ល៉េះគ្រាន់តែនិយាយលេងបងឆ្លើយអញ្ចឹងភ្លាមតែម្ដងណាគឺខ្លួនឯងស្បត់ខ្ញុំអត់បានបង្ខំនាងទេបងពិតជាចង់ឲ្យខ្ញុំត្រូវបាត់ដៃខ្មោចមែនទេបាត់ដៃខ្មោចគឺជាកពូវិជាគុណរបស់លោកយាយនាងនាងជាចៅរបស់គាត់គាត់មានរឿងអីធ្វើបាបនាងនោះខ្ញុំគ្រាន់តែឧទាហរណ៍បើសិនជាខ្ញុំត្រូវបាត់ដៃខ្មោចមែនហើយចិត្តស្លាប់នោះតើបងបងព្រមជួយខ្ញុំទេលោកយាយរបស់នាងមិនធ្វើបាបនាងទេខ្ញុំគ្រាន់តែថាបើសិនជាគាត់ធ្វើអញ្ចឹងមែនណាតើបងព្រមជួយខ្ញុំទេជួយខ្ញុំទេខ្ញុំមិនដឹងទេមិនក៏ចិត្តអាក្រក់ម្ល៉េះឃើញខ្ញុំចិត្តស្លាប់ហើយព្រមជួយមែនទេបើដឹងអញ្ចឹងខ្ញុំមិនឲ្យថ្នាំផ្ដាច់ព្រលឹងទៅបងទេឲ្យថ្នាំមកខ្ញុំវិញណាបានហើយបានហើយខ្ញុំមកជួយនាងចុះប៉ុណ្ណឹងបានហើយនៅប៉ុណ្ណឹងបានហើយអូនក្រៅពីថ្នាំពីរគ្រាប់នេះមានថ្នាំណាផ្សេងទៀតទេកុំចិត្តលោភលន់ពេកខ្ញុំមានតែថ្នាំពីរគ្រាប់ប៉ុណ្ណឹងបានខ្ញុំអរគុណហើយអរគុណថ្នាំផ្ដល់ព្រលឹងរបស់នាងអេបងថងថ្ងៃក្រោយជួបគ្នាបានទេនាងជាវិជាគុណសម្រាប់ខ្លួនមាននរណាហាមឃាត់នាងបើចង់ជួបខ្ញុំបើសិនជាលបងចង់ជួបខ្ញុំខ្ញុំគិតយ៉ាងម៉េចទៅណែកណ្ដឹងនេះបងយកទៅខ្ញុំបានចិញ្ចឹមកូនចាបមួយឈ្មោះថាសៀសៀពេលដែលបងនឹកខ្ញុំបងហួចបន្តិចទៅគេនឹងហើចូលទៅកន្លែងបងហើយយកកណ្ដឹងនេះចងជើងរបស់វាវាប្រកាសជាហើមករកខ្ញុំពេលដែលខ្ញុំឃើញកណ្ដឹងនេះខ្ញុំប្រកាសជាទៅរកបងហើយជួបគ្នានៅកន្លែងលើកទី1មិនជួបគ្នាមិនបែកគ្នាទេណាអេខ្ញុំប្រាប់លបងទៀតណាលោកយាយខ្ញុំដឹងថាវិជាគុណរបស់គាត់គឺមិនអាចទប់ទល់ជាមួយបងនិងសង្សាររបស់បងបានទេបើសិនជាលោកយាយដឹងថាបងនៅផ្ទះរបស់ខ្ញុំគាត់ប្រកាសជាខឹងហើយអរគុណនាងវាបងថងខ្ញុំនៅរងចាំបង ដល់ព្រលឹងចំហាយត្រជាក់ក្នុងខ្លួនដូចជាបាត់ច្រើនណាស់ ខ្ញុំក៏ដូចជាធូរស្រាលណាស់ដែរ ក៏ប៉ុន្តែនេះគ្រាន់តែជាការបណ្ដោះអាសន្នតែប៉ុណ្ណោះពួកយើងត្រូវតែតាមរកថ្នាំបន្សាបឲ្យតតែបានអាចទប់ទល់